ប្រិមត្តរដ្ឋសកលជនជាទីគោរពដោយឡែកអាយកដាមលីឈៀងនាយករដ្ឋមន្ត្រីចិនបានផ្ញើសារអបអរសាទរជូនចំពោះសម្តេចតេជោហ៊ុនសែនចានៅក្នុងឱកាសទទួលបានជ័យជំនះសារជាថ្មីម្ដងទៀតចារបស់គណៈបកប្រជាជនកម្ពុជានៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី7ដែលធ្វើឡើងកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2023ថ្មីថ្មីនេះអាយកដាមលីឈៀងនាយករដ្ឋមន្ត្រីចិននៅថ្ងៃទី25ខែកក្កដាឆ្នាំ2023នេះបានផ្ញើសារមួយជូនសម្តេចតេជោដែលជានាយករដ្ឋមន្ត្រីនៃកម្ពុជាដែលចូលរួមអបអរសាទរចំពោះជោគជ័យក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី7ដែលនាំមុខដោយគណបកប្រជាជនកម្ពុជាលិខិតអបអរសាទររបស់អាយកដាមលីឈៀងត្រូវបានប្រគល់ជូនសម្តេចតេជោហ៊ុនសែនតាមរយៈស្ថានទូតចិនប្រចាំនៅកម្ពុជានាព្រឹកថ្ងៃទី25ខែកក្កដាឆ្នាំ2023អាយកដាមលីឈៀងបានលើកឡើងថាខ្ញុំសូមចូលរួមអបអរសាទរយ៉ាងកក់ក្តៅចំពោះជ័យជំនះសារជាថ្មីម្ដងទៀតរបស់គណបកប្រជាជនកម្ពុជានៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នៅក្រោមការដឹកនាំរបស់សម្តេចនាយករដ្ឋមន្ត្រីនៅក្រោមការដឹកនាំរបស់សម្តេចនាយករដ្ឋមន្ត្រីប្រទេសកម្ពុជាសម្រេចបាននូវស្ថិរភាពនយោបាយសេដ្ឋកិច្ចការអភិវឌ្ឍជីវភាពស្តង់ដារនិងកេរ្តិ៍ឈ្មោះនៅក្នុងតំបន់លិខិតរបស់នាយករដ្ឋមន្ត្រីបានបន្តថាចិននិងកម្ពុជាគឺជាមិត្តភាពយ៉ាងពិតប្រាកដនិងជាបងប្អូនល្អដែលអាចទុកចិត្តទៅវិញទៅមកដែលរួមគ្នាឆ្ពោះទៅមុខក្នុងការកសាងគុណភាពខ្ពស់កម្រិតខ្ពស់ស្តង់ដារខ្ពស់នៃសហគមន៍ចិនកម្ពុជាជាមួយអនាគតរួមគ្នាក្នុងយុគសម័យថ្មីចិនបានត្រៀមខ្លួនរួចជាស្រេចដើម្បីធ្វើការជាមួយសម្តេចនាយករដ្ឋមន្ត្រីដើម្បីជំរុញឲ្យកាន់តែជិតស្និទ្ធលើកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យសូមបញ្ជាក់ថាតាមលទ្ធផលក្រៅផ្លូវការបានដឹងថាគណបកប្រជាជនកម្ពុជាបានបន្តនាំមុខនៅក្នុងការបោះឆ្នោតជាតិជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី7ដោយអាចនឹងគ្រប់គ្រងអាសនៈចំនួន120នៅក្នុងរដ្ឋសភាខណៈគណបកហ៊ុនសែនប៉ិចអាចនឹងទទួលបាន5អាសនៈផងដែរ